សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបស្ងោរឆ្អឹងជំនីជ្រូកជាមួយនឹងល្ហុងចាំទស្សនាពីរបៀបធ្វើទាំងអស់គ្នាបងប្អូនសូមអរគុណគ្រឿងផ្សំយើងមានដូចជាឆ្អឹងជ្រូក1គីឡូល្ហុងយើងហាន់រួចហើយបងប្អូនស្លឹកគ្រៃស្លឹកក្រូចខ្ទឹមតៃបងប្អូនហើយនឹងជាណាស្លឹកទីបងប្អូនតែមកបងប្អូនទៅមើលពីរបៀបស្រោតដល់បងប្អូនដាក់ឆ្នាំងដាំទឹកបងប្អូនចាំទឹកយើងពុះចាំយើងដាក់គ្រឿងយើងចូលបងប្អូនយើងគ្របវាសិនឃើញថាទឹកយើងពុះហើយបងប្អូនតែមកយើងដាក់គ្រឿងយើងចូលបងប្អូននេះដាក់ស្អស់បងប្អូនយើងដុំសំខ្នុរយើង2ដុំបងប្អូនដាក់សំខ្នុរទឹកយើងពុះហើយបងប្អូនតែមកយើងបង់គ្រឿងទេសយើងចូលបងប្អូនអំបិលសកន្លះស្លាបព្រាម្សៅខ្នុរកន្លះស្លាបព្រាបាយយើងលួចម្រេចមួយចុងស្លាបព្រាបងប្អូនម្រេចប៊ីចេងបន្តិចបងប្អូនទឹកត្រីបងប្អូនទឹកត្រីផិតជាកន្លះវែងបងប្អូនដាក់មកកូរបន្តិចមកបងប្អូនបន្ទាប់មកទៀតយើងបង់សាច់យើងចូលបងប្អូននេះសាច់ឆ្អឹងជំនីយើងបងប្អូនដាក់ចូលមកបន្ទាប់ពីដាក់សាច់ទៅហើយបងប្អូនយើងគ្របវាចូលមកសន្ទុះគ្របចូលមកបន្ទាប់ពីគ្របមួយសន្ទុះយើងទៅបើកមើលវាបន្តិចបងប្អូនវ៉ាវតែពុះខ្លាំងហើយបងប្អូនឃើញតែពុះខ្លាំងហើយបងប្អូនតែមួយយើងដួលមើលបន្តិចបងប្អូនសាច់ថាផុយនៅទេបងប្អូនតែតែពីសាច់យើងផុយបងប្អូនតែមួយយើងបង់ល្ហុងចូលបងប្អូនល្ហុងមកយើងដាក់ចូលបងប្អូនតែមួយយើងល្ងស់វាមួយជំទុះសិនបងប្អូនរឿងផុយឃើញថាស្ងោរល្ហុងយើងជិតឆ្អិនហើយបងប្អូននេះបងប្អូនមើលនេះអាចធ្វើញ៉ាំបានដល់គ្នាបងប្អូនធ្វើការផ្លុកមើលបងប្អូនល្មមមកបងប្អូនយើងអាចដួសដាក់ចានបានបងប្អូនអាចញ៉ាំបានបងប្អូនឃើញថាស្ងោររបស់យើងឆ្អិនហើយបន្ទាប់មកបងប្អូនយើងបង់លជីចូលបងប្អូនដាក់មកភ្លឹបបងប្អូនយើងអាចបងនេះឆ្អិនហើយបងប្អូនស្ងោរល្ហុងឆ្អឹងជំនីជ្រូកបងប្អូននេះបងប្អូនតែមួយធ្វើការដួសដាក់ចានដល់ខ្ញុំបងប្អូនផ្លិចរយខ្ទឹមពងបងលើជីមពងទីមកបងប្អូនវាឃើញថាដំណោងបងប្អូនតែមួយយើងដួសដាក់ចានដល់ខ្ញុំបងប្អូនចានដល់ខ្ញុំបងប្អូនជុំល្ហុងយើងដួសដាក់ចានហ្នឹងបងប្អូននេះអាចញ៉ាំបានដល់ខ្ញុំបងប្អូនกันให้បងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមអរគុណ